ពេលខ្ញុំធ្លាក់ដល់សួនគ្មានអ្នកអើបើមានតែអ្នកឈ្មោះមើលចាំសាចំអងមើលងាយបាត់អស់មនុស្សល្អដែលធ្លាប់តែរួមសុខរីករាយត្រូវស្ពាយទុកសោកបញ្ហាម្នាក់ឯងសូមណាងមានមនុស្សម្នាក់ចាំលើកទឹកចិត្តម្នាក់នោះគឺមិត្តពិតសែនល្អចិត្តមួយថ្លើមមួយតែគេសំដែងឈុតឆាំងដើរតួហុចដៃជួយអោព្រះអើយធាតពិតគឺជាសត្រូវលែងមុខខ្លួនអោបលងលោមលើកទឹកចិត្តដៃលាក់កំបិតចាំងក្រោយខ្នងមិត្តល្អកន្លងសំដែងយ៉ាងសំជាតួឯងលួយក្បត់ច្រណែនលៀងល្បិចកលសាហើពឹសពលដោយពោះវែងឈឺចាប់ខ្ញុំដើរកក់ទឹកភ្នែករាប់អានបើមនុស្សចិត្តក្អែកមិត្តឬឆ្អើទុកចិត្តអ្នកណាទាំងអង្គក្រៅពីខ្លួនឯងពីភពលោកនេះសម្បូរដោយមនុស្សបោកសំដែងព្រោះជាស្ដែងមិត្តល្អខ្លាចជាសត្រូវស្លាប់រស់ខ្លួនអោបលងលោមលើកទឹកចិត្តដៃលាក់កំបិតចាំងក្រោយខ្នងមិត្តល្អកន្លងសំដែងយ៉ាងសំជាតួឯងលួយក្បត់ច្រណែនលៀងល្បិចកលសាហើពឹសពលដោយពោះវែងឈឺចាប់ខ្ញុំដើរកក់ទឹកភ្នែករាប់អានបើមនុស្សចិត្តក្អែកមិត្តឬឆ្អើយ៉ាងម៉េចដែរគិតគូរច្បាស់លាស់ហើយនេះបើច្បាស់លាស់ហើយដាក់ថ្ងៃនេះធ្វើកិច្ចសន្យាដែរម្ដងព្រោះខ្ញុំចង់បញ្ចប់គម្រោងនេះនៅចុងឆ្នាំនេះទីផ្សារបច្ចុប្បន្នកំពុងថោកលោតខ្លាំងណាស់បាទសម្រាប់រឿងអស់នេះលោកខ្ញុំទាំងពីរនាក់ទៅភាសាគ្នាដឹងត្រង់ថាពួកយើងទាំងពីរចាប់អារម្មណ៍លោកអញ្ញាផ្ដល់ឱកាសឲ្យហើយខ្ញុំមិនអាចបដិសេធបានទេព្រោះថាលុយរត់មករកហើយយើងត្រូវតែខ្វះចាប់វាព្រោះថាឱកាសមិនមែនចេះទេខ្ញុំចូលចិត្តដូចឆ្លាតបែបនេះនៅក្មេងហើយចេះដាក់ខ្លួនបែបនេះអនាគតច្បាស់ជាគឺទៅចាស់ចង់ខានទេកុំបារម្ភអីណារកស៊ីជាមួយខ្ញុំដឹងតែពីចំណេញមិនចេះខានទេកុំព្រួយអីណាសំណើដែលល្អបែបនេះពួកយើងច្បាស់ជាទទួលយកអរគុណលោកញ៉ាខ្លាំងណាស់ដែលព្រមផ្ដល់ឱកាសឲ្យបងស្កាយបានជោគជ័យហើយថែមទាំងចិត្តល្អទៀតនិយាយស្មោះត្រង់ទៅណារឿងរស់ស៊ីជួយដូរនេះខ្ញុំមិនខ្លាចព្រោះខ្ញុំក៏បានប្រយោជន៍ពីវានិយាយអញ្ចឹងខ្ញុំប្រញាប់ទៅព្រោះត្រូវតែមើលឃ្លាំងណាគម្រោងនឹងមកសាក់ណាឈប់សិនលោកអង្ញាតើខ្ញុំអាចសុំលោកអង្ញាថតរូបជាមួយមកប៉ោះបានអត់តាមសប្បាយអូនអាចជួយថតបងអរគុណលោកញ៉ាដល់កន្លែងនេះខ្ញុំទៅមុនបាទចិត្តបានការងារថ្មីយើង
ថ្ងៃនេះប្តីនាំទៅចែកមុខជំនាញថ្មីជាមួយនឹងប្រកបជោគជ័យគាត់គឺជាមនុស្សគួរឲ្យស្រឡាញ់ខ្លាំងណាស់ ខំហ៎ព្រះហើយតាវាបានប្រមាណទៅនេះនៅមិនទាន់ស្គាល់ធាតុពិតរបស់ប្តីច្បាស់ទេហ៎សបាយអស់អួតសង្គមសិនទៅតាសបាយវាតែខ្លាចជាទុកឯងបើថ្ងៃនោះមកដល់នាងនឹងចាំពាក្យអ្វីដែលខ្ញុំបានដាស់តឿនហើយ Không được cái gì ông ơn thế này hay thêm con lúc đó lo một thế là thôi không được nín là có thai ở cái bán đang không bộ bao cầm đấy đó lên cứ tụi con là tụi ta mà giờ quật nhắn chỉ đá nữa bạn này cái hao sao cầm đấy bữa cũng không được chết đâu kì hai đấy còn thở con chỉ con chỉ vẫn ai được chân có kia bạn đi miên qua là miên giờ chỉ cho để chăm bộ bao tự do miên score off thằng bị thằng ai được chân rước được bác nhung á bữa sinh nhật không cho cái bộ bom đống á nhung khó Facebook lại bỏ sai rước môi của trong anh nhung khó không stop thì bỏ thằng nó xong bay từ đây để không cho một tụng tóc để ná chụp bộ bông màu bắt mình đi ẩn mình đi bậc miến hai đây có đâu thằng bộ nhung lên tin đi rước môi còn đàn ở phía này lối đã chỉ vẽ tam can chỉ vẫn nè chụp bộ bông màu nó chứ bao chỉ này lối chờ đấy men đi chắc mà nè không rong mà cực ai luôn kì chụp ba chụp tàu theo sống chị nè nị ai bây giờ ta chật bỏ băng cái trang bên nữa ta cái họ ấy gặp cái tam trăng mất đấy bà anh thương ai chết đấy cái bạn ta cũng thua bạn đi nữa gặp cái cặp bật mất nữa ta cái họ ấy cái xong vô nè chị nè đó đây luôn có một bác dương mà trắng cho nè lẽ một đây chị này chị nè như vậy cái mình giờ ta sẽ khi mình chết mình đấy đây nên đi đặt trong xong hơi xong bây giờ nam chơi có dùng chó khơi một chấp bị bên đi tới cùng ôi khi nhung khơi một này ta chị nè ta cái này xong rồi nè mà dành những trò mặt bám á công đấy ba lên thôi ai sống công mùi nắng mơ khơi tha niên đi chỉ buộc ở bà pi chỉ kịp trôn đọc tôi thôi cái vậy con bè mình ta không ăn một cái thôi bằng cả tiếp nhặt cái đó bông chị nói cái sao ôn ơi ôn ở đằng thảo ôn bán với không ôn ở trong bật bông một kẹo đôi chị kia ôn để nâng cao bật thơ hai đại bác chị nói sao ôn làm bộ cái thứ tư ôn thử nâng cao bật ôn tay chị na ôn chị nè anh chụp cái bắp bị kia tên đó mình được ấy để chạy bắp cái tam trăng không cầm thua bật đi đi ở đọc phương chất xong thì hết đấy mà anh những cái việc kia bắp đi
សម្ដែងឈុតអីទៀតឲ្យខ្លួនសុំរសារឯងអ្នកចេះស្បង់ក្រោយពីលាក់ពតទៅឯងនឹងចេះនិពន្ធចេះសម្ដែងហើយមិនចាស់លើកតែខ្លួនឯងទៀតឯងនិយាយពីអីហ្នឹងគ្នាស្ដាប់ឲ្យមិនយល់ទេនេះព្រោះទៅធ្វើភ្លើងទោះបីជាខំប្រយុទ្ធដល់ស្លាប់ទៀតក៏នៅតែមិនយល់លោកអនឡាញសក់ក៏ចេះសម្ដែងទៀតពាក់ហូរជំនាញតែម្ដងបើការសម្ដែងដូចជាឯងណាគួរទទួលបានពានអូស្ការទៅត្រូវសម្រាប់យើងបានធ្វើតែកាយសម្បត្តិជើងឯងព្រោះសែនតលន់ជាមួយនឹងចរិតមនុស្សធ្វើលាក់គាត់ដូចជាឯងយើងគិតថាយើងអត់ចង់ហែកគេទៅយមមិត្តភក្តិអីប៉ុន្តែឯងនៅព្យាយាមដើរមកធ្វើជាតួមិត្តភក្តិល្អគួរឆេញខ្លាំងឯងដឹងអត់ថាយុគមិញនេះយើងបានឃើញអ្វីខ្លះបងបើឯងទៅឡានចាំអូសិនណាអត់មានធ្វើខ្លះចង់ឃ្លាជាមួយនឹងមិត្តសម្លាញ់អ្នកនេះសិនបងក៏ដឹកទេណាតែកំបាំងអីចាំអូននិយាយជាមួយមិត្តភក្តិចិត្តរបស់អូនហើយអូនមើលតាមក្រៅណាហើយចុះពេលនេះតើឯងអាចប្រាប់គ្នាការពិតបាននៅពេលនេះសល់តែឯងជាមួយខ្ញុំពីរនេះបាច់ឈាមមកខំសម្ដែងនាំតែខាត់ទេការពិតទៅឯងតែងតែគុំគំនួននៅក្នុងចិត្តឯងមកព្យាយាមធ្វើល្អដាក់យើងប៉ុន្តែលួចចាក់យើងពីក្រោយខ្នងការពិតឆ្កែដែលលួចខំយើងពីក្រោយខ្នងគឺជាឯងជាបន្ទប់អីមិនចេះដូចមិនធ្លាប់ឃើញពីមុនមកវាដាក់អីក្នុងនេះឬមួយជាក្លែងដាក់ផលិតផលមិនក៏មើលទៅអាកំបាំងម្លេះការពិតទៅសត្រូវនៅពីក្រោយខ្នងយើងគឺជាឯងសោះនាងម៉ាវីឯងសំដែងធ្វើជាល្អដល់យើងស្លាប់ចិត្តនាងមិត្តទូរទស្សន៍តាបានជំមិញនេះឯងប្រតិកម្មដូចជាឆ្កែទៅឆ្នាំស្ដាយណាស់តែមិនតមកគាត់បែកអស់ចិត្តផងយើងមិននឹកស្មានថាឯងលាក់ផ្ទុយបានយូរដល់ម្លឹងសោះឯងទៅរៀនពីសាលាណាមកបានជាឯងពឹកពោដល់ថ្នាក់នេះពោះក្បាលពីរនាងឯងនឹងហើយទឹកជាពោះក្បាលពីរយ៉ាងពិតត្រង់នោះលេសឹកគិតថាយើងនេះមកធ្វើល្អដល់ឯងបានយ៉ាងម៉េចមានតែចាំទៅកាលពីមួយឆ្នាំមុនឯងបានធ្វើឲ្យយើងខ្លះយើងចង់ចាំមិនដាច់ភ្លេចទេឯងនេះធ្វើឲ្យយើងអាម៉ាស់សឹងតែគ្មានមុខនេះដែរទៅខាងក្រៅនាងឯ
ឯងនឹងហើយគឺជាឆ្កែយ៉ាងគាត់កាត់នោះហើយយើងនេះក៏មិនបានទៅរៀនពីណាដែរគឺយើងរៀនពីនឹងឯងហ្នឹងហើយអញទទួលយកការប៉ុណ្ណេះគឺជាឯងដែលរៀបល្បិចធ្វើបាបយើងមែនទាំងពួកដែលលេងទាំងអស់នោះហើយនឹងលោកសមុទ្រតែមែនហើយគឺជាយើងចង់ដឹងអត់ថាហេតុអីបានជាយើងធ្វើបែបនេះព្រោះយើងចង់ឃើញការឈឺចាប់របស់ឯងអ្វីដែលឯងធ្វើឲ្យយើងឈឺចាប់យើងចង់ឲ្យឯងឈឺបេះដូងងាយពេកទៅដឹងខ្ញុំមិនមែនជាព្រះឯណា មិនមែនជាព្រះតែក៏អាចរៀនតាមព្រះបានដែរតាជាពិសេសការលះបង់ដែលផ្ដល់ប្រយោជន៍នោះអីណែផ្លេចខ្ញុំច្រឡំទៅដឹងបានជាមកនិយាយខុសបាក់ខុសពូនេះ ក្រែងឯងប្រាប់ថានៅជាមួយ Sky ឯងមានតែក្រុមគ្រាចិត្តអញ្ចឹងទុកមានប្រយោជន៍អីទៀតហេតុអីក៏ឯងមិនលះបង់ទៅឲ្យជីណាទៅ នេះយើងកំពុងតែស្ដាប់ច្រឡំមែនទេ មិនច្រឡំទេគឺនិយាយមែននេះតើឯងនៅទ្រាំក្រុមគ្រាចិត្តដល់ណាទៀតនៅអោបបន្លាក្នុងទ្រូងដល់ណាមិនហត់ខ្លះទេឲ្យនាងនោះស្គាល់រសជាតិខ្លះទៅ ឯងកំពុងតែនៅខាងណាប្រកាន់នឹងមកវិញនេះខ្ញុំឃើញឯងតាមការពីជីណាតែរហូតហេតុអីពេលនេះឯងចង់ធ្វើស៊ីគេទៅវិញតែយើងខ្វល់ទេឲ្យតបានឆ្នះនាងជីណាទោះជាយើងត្រូវអាត្មានិយមទិញក៏ដោយក៏យើងត្រូវតែផ្ដល់មេរៀនឲ្យនាងជីណាដែរទៅហេតុអីក៏មិនទៅមិនបានជាអ្នកកសែតដឹងរឿងនេះបាននេះខ្ញុំមិនបានហៅឬក៏ឲ្យអ្នកកសែតឲ្យនៅបន្លែនោះទេរឿងមួយក៏ជាស្នាដែរចំណែកឲ្យយប់នោះវិញណាយើងក៏មិនបាននិយាយអីល្អឲ្យឯងដែរគឺយើងមានតែចាក់សង្កបន្ថែមស្ដាយណាស់ដែលអ្នកកសែតទាំងអស់នោះគេមិនបានចាក់ផ្សាយមុខស្រីខុញហៃសូដូចជាឯងនេះឲ្យប្រទេសគេបានដឹងនោះស្រីពិសេសឈប់សិនមើលតែចាក់ចិត្តបន្តិចសិនទៅណាស្ដាប់គ្នាទៀតភ្លេចសួរថាchẳng mấy đái ru chết 4-5 នាក់នោះតើវាឆ្ងាញ់អត់វាជក់ចិត្តអត់ណាបើមិនពាក់ចូលចិត្តណាគ្នាថែមឲ្យឯង 5 នាក់ទៀតហ៎មិនដែរអូឯងគាត់ជរៀប4ប្រតិកលាគ្នាបានយល់ល្អមែនទេស្ដាប់ទៅដូចជាយុទ្ធសាស្ត្រចម្បាំងក្នុងរឿងចិនអញ្ចឹងឲ្យបន្ទុកឯង100ពេញតែម្ដងមិនគួរណាការសងស័យរបស់យើងត្រឹមតែ 10% ឈុតយ៉ាងនេះមនុស្សដែលយើងធ្លាប់ទុកចិត្តនឹងមើលរំលងពាក់ស្បែកមុខបានយ៉ាងល្អអ្នកដែលយើងសងស័យសុទ្ធតែមិនបានដឹងរឿងអីទាំងអស់ដូច្នេះអ្នកដែលមិនអាចមើលរំលងបាននោះគឺយើងត្រូវតែពិសោធន៍ឲ្យបានដឹងការពិតថាតើអ្នកណាជាជនលាក់មុខពិតប្រាកដទីបំផុតយើងបកស្រោមមុខជនបង្កប់ដែលជាឆ្កែពិតប្រាកដបានហើយល្វីនៅតែជាល្វីយើងសុកចិត្តធ្វើឆ្កែ
យើងសុខចិត្តធ្វើល្វាឲ្យតែបានខំបីសាក់ឲ្យចេញនឹងឯងនេះរបួសស្នាមដែលមុតជ្រៅហើយដែលមិនអាចបំភ្លេចបានគឺឯងជាអ្នកផ្ដើមឡើងយើងបានប្រាប់ការប៉ັດអស់ហើយគឺលោកស្រីឌីណាជាអ្នកធ្វើយើងមិនដឹងរឿងនោះទេជីណាឯងអាចកុហកអ្នកដទៃបានប៉ុន្តែឯងកុហកខ្លួនឯងមិនបាននោះទេឯងដើរតួចិត្តល្អផងចិត្តអាក្រក់ផងប្រហែលជាអស់កម្លាំងច្រើនហើយមើលទៅនោះហ្គេមនេះឯងជាអ្នកផ្ដើមហើយយើងគឺជាអ្នកបញ្ចប់យើងគិតថាអ្នកឯងឈរតែការពិតទៅអ្នកឯងល្ងងដូចកំបីអញ្ចឹងចូលអន្ទាក់លោកស្រីឌីណាខ្ចីដៃធ្វើជាឧបករណ៍ការឆ្លាតមកឯងមានត្រឹមតែប៉ុណ្្នឹងហ៎យើងជាអ្នករៀបចំល្បិចគ្រប់បែបយ៉ាងទាំងអស់នៅតែមិនទាន់ឆ្លាតគ្រប់គ្រាន់សម្រាប់ឯងទេតើអ្នកណាគេទៅល្ងងពិតប្រាកដនោះមកដល់ពេលនេះណាគឺយើងឈ្នះឯងគ្រប់យ៉ាងជីវិតយើងក៏ជោគជ័យហើយយើងក៏បានប្តីល្អយើងមិនចាំបាច់ដាក់ទំនាយឯងនោះទេព្រោះថាថ្ងៃមុខទៅឯងនឹងត្រូវឈឺចាប់ហើយក៏ឈឺទ្វេដងជាពិសេសណាគឺរឿងគូជីវិតអូនមិញណៃមានរឿងអីមួយជីណាឃើញចូលចេះគ្នាឡើងយូរហើយប្រាប់បងអត់គឺរឿងអតីតកាលមានការយល់ច្រឡំជាមួយគ្នាតែជីណាគេនៅតែគុំគួនជាមួយអូនទោះបីជាអូនខំប្រឹងធ្វើទង្វើល្អដើម្បីលុបលាងកំហុសក៏គេមិនលើកលែងទោសអូនណាហើយកន្លងមកទង្វើល្អដែលគេធ្វើគ្រាន់តែជាការសម្ដែងតែប៉ុណ្ណោះបងដូចជាមិនយល់សោះជាមិត្តភក្តិគ្នាខឹងទាស់តែគ្នាដល់ថ្នាក់គុំគួនគ្នាយ៉ាងហ្នឹងមិនក៏មិនបាត់ឲ្យគ្នាអូនក៏គ្មានយោបល់ដែរពេលនេះអូនចាប់ដើមហត់ទៅអូនសាកទៅសួរហេតុផលពីជីណាខ្លះមើលសុកខឹងគ្នាដាច់ក្បាលដាច់កតុយចឹងបងវាជាអត់យល់សោះនេះបងមិនយល់អូនកុំយល់ដូចគ្នាដែរណាហើយនេះបងចង់ឲ្យអូនមកក្រាស់តាមវត្តគេដល់ណាទៀតហ៎ក៏ឃើញហើយថាគេជេរស្ដីឲ្យអូនប្រើទាំងកម្លាំងនេះស្ដាយណាស់ដែលអូនធ្វើទង្វើល្អខុសមនុស្សដែលបងសួរនាំនេះក៏បងចង់ឲ្យពួកអូនទៅរើគ្នាវិញបងយល់ថាអូនខំប្រឹងថែរក្សាមិត្តភាពនេះណាអញ្ចឹងបងចង់ឲ្យអូនទៅសួរនាំពីជីណាដើម្បីងាយស្រួលផ្លាស់ផ្សាយគ្នានេះបើបងចង់ដឹងបងទៅសួរគេខ្លួនឯងទៅណាអូនអត់ចង់និយាយច្រើនទៀតទេពេលនេះអូនហត់ហើយបើរឿងវាចាប់បែបណាក៏ឲ្យវាចាប់បែបហ្នឹងទៅនេះអូនចង់និយាយខ្លះទេហ៎បើអូនមាននឹងអីក៏ឆាប់ប្រាប់បងមកក្រែងលោកបងមានយោបល់ជួយអូនបានណាជីណាអូនដឹងអត់ថាម៉ាវីគឺជាមិត្តភក្តិជិតស្និទ្ធរបស់អូនបាត់បង់ម៉ាវីដូចជាបាត់បង់លៀបធំអញ្ចឹងណាហេតុអីគឺម៉ាវីគឺជាមិត្តភក្តិរបស់អូនគេស្រឡាញ់គេចូលចិត្តអូនហើយគេគឺជាមនុស្សល្អការរាប់អានរបស់គេមិនខ្វល់ពីលុយកាក់អូនក៏អាចមើលឃើញដែរមែនអត់អញ្ចឹងទោះបីជាយើងមានបញ្ហាអីក៏ដោយយើងមានគេជួយដោះស្រាយបញ្ហាឲ្យយើងប្រសើរជាយើងអត់នឹងគ្នាណាខ្ញុំមិនចេះទ្រាំណាគេជាពិសេសជាមនុស្សក្បត់មនុស្សដែលចាក់ខ្ញុំពីក្រោយខ្នងខ្ញុំមិនឲ្យគេមើលងាយដាច់ខាតស្កាយចាំឲ្យច្បាស់ប៉ុន្តែបងប៉ុណ្្នឹងបានទេអូនមិនចង់និយាយឲ្យច្រើនទៀតទេ
ព្រោះមិនចង់ឲ្យរឿងវែងឆ្ងាយចប់ត្រឹមនឹងចុះណាអូនបានអាហារសកម្មឲ្យនាងយូរឯងណាមួយក៏អូនមិនចង់និយាយច្រើនដែរកុំឲ្យមកស្ដាប់ទៅឈឺក្បាលអត់ប្រយោជន៍ព្រោះរឿងទាំងអស់ហ្នឹងវាបានហួសយូរឆ្នាំហើយប៉ុន្តែអូនសុំមករឿងមួយបានអត់ ធ្វើអីគេ បងឆ្លើយសិនមកបងអាចធ្វើបានអត់ បានសម្រាប់មនុស្សដែលបងស្រឡាញ់ណាទោះឲ្យបងធ្វើប៉ុណ្ណាក៏ដោយបងអាចធ្វើបានដែរព្រោះថាអូនគឺជាប្រពន្ធបងម្នាក់គត់ដែលបងស្រឡាញ់ផុត បើស្រឡាញ់អូនមែនណាសន្យាមួយអូនរឿងមួយបានអត់បងត្រូវធ្វើឲ្យអូនខ្លាចជាមនុស្សស្រីដែលមនុស្សស្រីគ្រប់គ្នានៅលើលោកនឹងចំណែនគ្រប់គ្នាជាពិសេសអូនត្រូវតែលើនាងមកវិញម្នាក់នោះបងធ្វើបានអត់ បានបងមិនសន្យាទេតែបងនឹងបង្ហាញទង្វើឲ្យអូនបានឃើញថាមនុស្សស្រីដែលបងស្រឡាញ់គឺជាមនុស្សស្រីដែលមានសំណាងបំផុតប៉ុន្តែឥឡូវនេះបងចង់សាកថ្មជីវិតអូនអាចធ្វើជាឆាំងសាកឲ្យបងបានអត់ ចាបានប្តីសម្លាញ់សម្រាប់បងណាគឺអូនបានចំណិចជាពិសេសមិនថាបងចង់សាក់នៅទីណាពេលណាគឺអូនព្រមតាមចំណិច ហេតុអីថតទៅយកប្លង់ផ្ទះដដែលនឹងខាងបងគឺជាអ្នកចំនួនមួយដែរបងមិនយកលុយសុទ្ធឬក៏ប្រើសាយទៅ អូនដូចបងប្រាប់អូនអញ្ចឹងថារសារបងប្រវល់លុយធនាគារអត់ទាន់ហើយណាមួយអាទិត្យក្រោយនេះបងត្រូវចុះកិច្ចព្រមព្រៀងជាមួយនឹងលោកអុកញ៉ាទៀតចង់ឲ្យបងត្រូវធ្វើអញ្ចឹងហ្នឹង អាទិត្យនេះឬក៏អាទិត្យក្រោយក៏ដោយបងត្រូវតែត្រៀមផែនការជាមុនសិនខាងបងជាអ្នកអូសីម្នាក់ដែរតែមិនក៏ធ្វើប្រហែសម៉េច គឺអូនយើងដាក់ឲ្យធនាគារតែមួយខែទេអូនត្រប់ទីទៅណាហើយបងសន្យាណាថាបងនឹងលួចតែនឹងយកមកឲ្យអូនវិញចាត់ទុកថាបងខ្ចីអូនក៏បានហើយរឿងការប្រាក់វិញចាំបងសងអូនទៅតាមនឹងក៏បានដែរនេះលុយសុទ្ធមួយដុំនេះអូនយកទុកទៅចាត់ទុកថាបងថ្លៃការរបស់អូនចុះបងឲ្យហើយណាតែបងពិតជាគ្មានលុយលំកល់មែនអត់ កាប់ទៅមិនមែនបងអត់មានលុយទេតែដោយសារតែមិត្តភក្តិរបស់បងឆក់យកទៅប្រើប្រាស់សិនហើយពួកគាត់ក៏ធ្លាប់ជួយបងដែរអញ្ចឹងបងមិនអាចបដិសេធបានទេអូនឈប់ចែកនឹងដៅទៅណាឬមួយក៏អូនគិតថាបងនេះចង់បោកប្រាស់ប្រពន្ធខ្លួនឯងវាមិនមែនអញ្ចឹងទេប៉ុន្តែផ្ទះនេះគឺជាញើសឈាមរបស់អូនតម្រុំតែបានវាមកនេះគឺអូនឆ្លងកាត់រឿងច្រើនណាអូនពិតជាមិនចង់យកវាទៅពាក់ព័ន្ធជាមួយនឹងពួកធនាគារទាំងអស់ហ្នឹងទេ បងដឹងតាឥឡូវអូនសាកទៅសួរមើលសាកទៅសួរអ្នកចំនួនគ្រប់គ្នាមើលអ្នកណាគេដែលមិនយកលុយធនាគារមកបង្វិលគេទុកលុយសុទ្ធដើម្បីសំយកការប្រាក់អញ្ចឹងហើយបានជាគេខ្លាចជាអ្នកមានគេនោះគឺជាគេខ្ញុំគឺជាខ្ញុំស្រឡាញ់របស់ខ្ញុំទៅខ្ញុំហួងហែងបងកុំយកគំនិតរបស់គេមកប្រៀបធៀបជាមួយខ្ញុំមនុស្សការគិតខុសៗគ្នាណា បងដឹងតាឥឡូវចេះចុះបងសុំអូនហើយបងនឹងឲ្យអូនសប្បាយចិត្តឲ្យអូនទុកចិត្តបង
Bố nó vô plong khang à ha bộ bóng mà bộ cô chuyên ôn làm bài ôn tục chân bà nói nè Mất băng nhâm bài. ở tê ôi nhắm cho bọn tất cả đi một toàn cây chân này nè vô sầm lại Còn bật khóc không? Không thơ rẻ khăn á. Bông mình nâng khô nọ. Ta hỏi ngay ní, bỏ anh play khăn á. Bông không miên tay vì lý ai ôn đích muốn đi. Hay bởi chênh tích khảo mà đông đó. Đó là giúp trời, mình cho một téo mình. Hỏi ngay ní, ngoài chất tục ôn á, chỉ thì nếm téo mến. Hả? ôn bò chọn slôi nè bong máu bị thơ ca vì hot vô lên thà vì hot Hơi mình Cất thác nhôm nắng hỏi ngay mình hot mến. Mà này, khi nhôm bán chênh tích khảo phơi ca. Còn tái khi nhôm chăm bông được téo mà đông á. Khi nhôm đi hot chất chứ hả? Trong bánh thùng cả hai nè. mày Hot cái á, biết má này. Tay bị hot chất bị bạc tròn. Hay mấy ổn ai cho bố thua mấy kìa Bông bạch phương anh xuống bề ta mà giảm cột chui lên tu được sao đừng tay mà một con không hay mau bạch phương ca sao anh cái đó mau kêu quên không khăn là bạch luôn nè ca như sơi ổn cô mò hướng bông bê ba nè bông tại thơ cá mình mến tại đá lên vô lẽ hay bọn ấy kho đâu bông cho là bột thơ cá thì chắc ai bạn viêm bán lưỡi tù sao hay mày còn đã lưỡi tù sao nó không à ao nó teo nó sốc xuống trắng này trong tại 2 viên ngay 10 bông mẹ nè bông bạch do ca nghe với thì là miên krông hồn miên chủng nối panna cả đáo nhá có kê miên tây về lấy ai bọc cái đây mạch mo sẽ lại nhông pi từ bồn bông ai là hai mẹ đó bay du tới nơi này hả bông lên sẽ lại ôn em bên này bạn này tranh đến đây thôi có mò nữa bông lên sẽ lại không không à bông phải chỉ lên định món này hạt ấy hả hạt ấy đẹp hai cả thôi nè mà đau tem toán hỏi không cứ tập pi ở hướng năng tây mà đau tem toán lô la à họ đấy thời mà chua hướng trăng tiên luôn ai chơi một bốn đi ạ thơ không luôn này bên đây giờ anh định tây còn thơ trở đằng chăng bỏ hướng khốp bê khốp với lia bó bỏ thơ say còn bán hay mà thả đi bái tơ mà thả lên khác có sim này ai tới
បាច់ចាំទៅស្អី មកហៅតាណាខ្ញុំមិនឲ្យមកតាណាដាច់ខាត nhà cặp nhung khôn á khổ một ba nhung chân cơ nè hiểu một nhung tới ở tao phốt bi cái lại nè vô ខ្ញុំធ្លាក់ដល់សួនគ្មានអ្នកអើបើមានតែអ្នកឈូមើលចាំសាចំអងមើលងាបាត់អស់មនុស្សល្អដល់ធ្លាប់តែរួមសុខរីករាយត្រូវស្ពាយទុកសោកបញ្ហាម្នាក់ឯងចាំលើកទឹកចិត្តនាងនោះគឺមិត្តពិតសែនល្អចិត្តមួយថ្លើមមួយតែគេសំដែងឈុតឆាំងដើរតួហុចដៃជួយអោព្រះអើយធាតពិតគឺជាសត្រូវលែងមុខខ្លួនអោបលងលំលើកទឹកចិត្តដៃលាក់កំបិតចាំងក្រោយខ្នងមិត្តល្អកន្លងសំដែងយ៉ាងសំជាតួឯ